គណៈប្រធានបទដែរខ្ញុំគណៈអាត្មាភាពទាំងពីរព្រះអង្គនឹងលើកយកមកសម្ដែងក្នុងគ្រាឱកាសនេះគឺសម្ដែងអំពីទ្រព4យ៉ាងទៀតដែលលើកយកមកពិភាក្សានិងរង្គាយសេចក្តីអធិប្បាយទៅតាមពីវេលាទៀតព្រះធម៌ដែលនឹងលើកឡើងអំពីទ្រព្យទាំង4យ៉ាងនេះគឺទី1គឺថាវរៈសម្បត្តិឬក៏ហៅថាថាវរៈនិធិគណៈទ្រព្យសម្បត្តិដែលมันអាចធ្វើដំណើរដើរទៅបាននៅមួយកន្លែងគឺបានទៅដល់ដីស្រែចម្ការផ្ទះសំបែងកណាដើមឈើអីជាដើមហ្នឹងគឺជាទ្រព្យដែលនៅកន្លែងទៀតនឹងមួយទី2គឺចាងកម្មៈនិធិឬក៏ចាងកម្មៈសម្បត្តិគឺបានសេចក្តីថាទ្រព្យសម្បត្តិដែលមានវិញ្ញាណអាចធ្វើដំណើរទៅនេះទៅនោះបានដូចជាមាសដូចជាកបីគោអីចឹងណាណាកបីគោអីចឹងទៅមន្តីអីចឹងទៅណាសត្វពាហនៈចតបាទ្វេបាទអីហ្នឹងគណៈហ្នឹងគឺកំណប់ទ្របដែលយើងមានវិញ្ញាណមានចលនាគណៈហើយទី3គឺវិជាសម្បត្តិណាឬក៏ហៅថាអង្គមគ្គនិធិឬក៏វិជាសម្បត្តិអង្គមគ្គនិធិគឺបានទៅដល់ចំណេះដឹងទានចំណេះដឹងក៏ជាទ្រព្យមួយដែរវិជាចំណេះដឹងដែលយើងចេះហ្នឹងគណៈហើយទី4គឺបញ្ញៈនិធិឬក៏ថាបញ្ញៈសម្បត្តិគឺបានទៅដល់ការសាងអំពើល្អមានទានសិលភាវនាណាអំពើល្អផ្សេងផ្សេងទានអញ្ចឹងអំពីទ្រព្យសម្បត្តិទាំង4ហ្នឹងដូចជាមិនប្របាក់បញ្យលអីទេញាតិញោមព្រះអាត្មាចង់លើកឡើងនៅចំណុច2បន្ថែមគឺអង្គមគ្គនិធិឬវិជាសម្បត្តិនឹងមួយហើយនឹងតាក់ទងអំពីបញ្ញាសម្បត្តិឬបញ្ញានិធិព្រោះណាអង្គមគ្គអង្គមគ្គនិធិគឺកំណត់ទ្រព្យតែនៅក្នុងខ្លួនគឺចំណេះដឹងវិជ្ជាដែលយើងចេះដឹងណាសិលសាស្ត្រអីមួយឲ្យប្រកបវិជ្ជាណាទៀតកណាវិជ្ជាហ្នឹងក៏មិនមែនតលតថាអូតលតចេះអសរនោះមែនទេកណាគឺសំដៅទៅដល់ចំណេះដឹងអីមួយដូចជាខាធ្វើស្រែចម្ការដាំណាកាត់ផ្សារដែកជាងដែកអីចឹងទៅសជាងសំណង់មេការអីចឹងណាឬក៏ធ្វើការងារតាមក្រុមហ៊ុនស្ថាប័នណាមួយអានោះក៏ជាវិជ្ជាដែរណាជាចំណេះដឹងហើយមួយទៀតគឺចំណេះដឹងបានផ្ដល់ការចេះនៅយុទ្ធសាស្ត្រអីចឹងទៅកិច្ចការងារអីផ្សេងផ្សេងចឹងការចេះធម៌ចេះវិន័យកណាចេះទាំងផ្លូវលោកផ្លូវធម៌ចំណេះដឹងមើលរួចអានរួចអីចឹងណាអាហ្នឹងក៏ជាទ្រព្យសម្បត្តិដែលជាប់ទៅតាមខ្លួនអត់ចេះធ្ងន់ទេញាតិញោមតែសម្បត្តិហ្នឹងគឺមិនបាច់ស្ពាយអីទៅជាមួយទៅវានៅក្នុងដួងចិត្តរបស់យើងដែលយើងបានរៀនចេះដឹងមកហ្នឹងហើយវិជ្ជាហ្នឹងគឺលោកបុរាណកាលបណ្ឌិតឬក៏ព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញលោកថាត្រូវតែមានវិជ្ជាហ្នឹងនៅក្នុងខ្លួនទៀតត្រូវមានចំណេះដឹងហ្នឹងដូច្នេះហើយដើម្បីឲ្យមានចំណេះដឹងហ្នឹងគឺត្រូវការសិក្សារៀនសូត្រទាំងផ្លូវលោកផ្លូវធម៌ណាអត់ចេះស្លាប់ទេញោមអ្នកមានវិជ្ជាប្រកបវិជ្ជាហ្នឹងអត់ចេះស្លាប់ទេទៅទីកន្លែងណាក៏រស់ដែរពិសេសគឺប្រាជ្ញាហ្នឹងបញ្ញាឬប្រាជ្ញាវិជ្ជាដែលចេះដឹងហ្នឹងគឺថារៀនសូត្រអីហ្នឹងគឺថាទៅទីណាក៏មិនស្លាប់ដែរកណាយើងមើលតែធនជ័យទៅដល់ថ្ងៃធនជ័យដែលគាត់មានចំណេះវិជ្ជាចេះដឹងអ្នកប្រាជ្ញធនជ័យ
គាត់ទៅនៅទីណាក៏មិនចេះស្លាប់ដែរញោមតែនៅដល់ប្រទេសចិនគេចាប់ដាក់គុកដាក់អីក៏នៅតែរស់រៀនមានជីវិតដោយសារប្រាជ្ញាដូចជាព្រះមហោសថអីហ្នឹងទៀតដែលអាចដោះស្រាយរាល់វាទៈទាំងឡាយទាំងពួងអាចធ្វើសង្គ្រាមដោយមិនបានបង្ហូរឈាមសោះទៀតដោះស្រាយត្រឹមតែប្រាជ្ញាក៏អាចធ្វើឲ្យមនុស្សណាមានសាមគ្គីខ្លាចរអាតែទៀតដោយសារប្រាជ្ញាហ្នឹងទៀតកណាអាចដោះស្រាយគ្រប់រឿងរ៉ាវទាំងឡាយទាំងពួងហើយបើនិយាយពីអ្នកតឡាការអ្នកមេធាវីអីហ្នឹងកាត់ក្តីហ្នឹងក៏ត្រូវប្រើប្រាជ្ញាចំណេះដឹងគឺអង្គមគ្គនិធិហ្នឹងគឺទៅវិជាសម្បត្តិហ្នឹងគឺត្រូវតែមានទៀតបើមិនមានចុះកាត់ត្រូវកាត់ទោសកាត់អីយ៉ាងម៉េចទៀតត្រូវធ្វើយ៉ាងម៉េចទៀតអាហ្នឹងអត់កើតទេតើមានចំណេះដឹងហើយវាបានមកពីណាវាថាបានមកពីការស្ដាប់ការរៀនការសិក្សាការចម្រើនទៀតពិសេសគឺរៀនហ្នឹងតែម្ដងសិក្សាភាវនាវយៈបញ្ញាហ្នឹងគឺថាកើតពីការសិក្សារៀនសូត្រគិតផងស្ដាប់ផងចឹងរួមសំគ្នាទៅធ្វើឲ្យយើងមាននៅអង្គមគ្គនិធិទៀតណាគឺវិជ្ជាសម្បត្តិដែលមាននៅក្នុងខ្លួនហ្នឹងអាហ្នឹងគឺត្រូវមានណាម្នាក់ៗហ្នឹងដូច្នេះហើយបានជាម្ដាយឪពុកខ្លះហ្នឹងគាត់ចាស់ចរិយាអីចឹងទៅរៀនវាមិនចាំទៅហើយគឺថាកុំភ្លេចឲ្យកូនចៅកូនឬចៅក្មួយបងប្អូនហ្នឹងឲ្យរៀនឲ្យបានចេះដឹងទៀតរៀនចេះដឹងហើយយកវិជ្ជានៃការចេះដឹងហ្នឹងទៅជួយដល់មនុស្សសត្វទាំងឡាយទាំងពួងជួយដល់ប្រទេសជាតិឲ្យបានរុងរឿងចម្រើនទៀតកុំយកចំណេះវិជ្ជានឹងទៅបោកប្រាស់ទៅបៀតបៀនធ្វើបាបអ្នកដទៃណានឹងផ្លូវខុសហេអញ្ចឹងគឺថាត្រូវមានវិជ្ជានឹងគឺនៅក្នុងខ្លួនយើងម្នាក់ម្នាក់ត្រូវមានណាវិជ្ជានឹងគឺតាំងពីចេះខាងផ្លូវលោកផ្លូវធម៌ឬក៏ជំនាញអីមួយក៏ជាវិជ្ជាដែរទៀតជំនាញខាងអីមួយអញ្ចឹងទៅណាខាងគណនីខាងបកប្រែឬក៏ខាងធ្វើការងារក្រុមហ៊ុននេះនោះអញ្ចឹងបម្រើភ្ញៀវអញ្ចឹងទៅរៀបចំតុបតែងផ្ទះសម្បែងកណាណាធ្វើបង្គន់អនាម័យធ្វើកុដិសាលាព្រះវិហារធ្វើតែធ្វើផ្លូវធ្វើអីសុទ្ធតែជំនាញមួយដែរទៀតហើយតែចេះអានឹងហើយទៅទីណាក៏រស់ដែរញោមព្រោះយើងមានបទពិសោធន៍ចេះដឹងណាហើយវាបានមកពីណាពីការសិក្សារៀនសូត្រទៀតណាអញ្ចឹងវាទាមទារការចេះដឹងនៅអក្សរអានមើលឃើញអញ្ចឹងទៅណារៀនវិសាខ្មែរនឹងឲ្យច្បាស់អញ្ចឹងទៅរៀនវិសាបរទេសផងខ្មែរអង់គ្លេសថៃវៀតណាមអីចឹងចិននៃកូរ៉េអីចឹងទៅចេះតែរៀនអញ្ចឹងទៅណាបើអាចទៅដាក់បានប៉ុណ្ណារៀនបានប៉ុណ្ណឹងមានសមត្ថភាពប៉ុណ្ណាគួរតែរៀនឲ្យបានហើយអញ្ចឹងទៅដល់ទៅពេលយើងរៀនទៅ20ឆ្នាំកន្លងផុតទៅយើងចេះទៅយកទៅប្រើមានប្រយោជន៍ណានឹងហើយអាហ្នឹងវាជានឹងទៅទីណាអត់ចេះស្លាប់វិញយើងរស់មានរហូតអាចរស់រៀនរលុយចិញ្ចឹមគ្រួសារយងអាត្មាខ្លួនឯងរួចហើយអាចដោះស្រាយបំណិនជីវិតក្នុងគ្រួសារហើយមានប្រាជ្ញាហ្នឹងហើយអញ្ចឹងបានអ្នកខ្លះក៏មានប្រាជ្ញានេះក៏រកប្រាក់ខែបានដោយស្រួលស្រួលអ្នកជំនួយអ្នកជួយដូរអីហ្នឹងសិតតែកណាហ្នឹងគឺថាចំណេះដឹងវិជ្ជាហ្នឹងទៀតសំខាន់មែនតែនទៀតនៅក្នុងជីវិតរបស់យើងហ្នឹងយល់មកបាទហ្នឹងហើយហើយដល់ទៅមួយទៀតក៏សំខាន់មែនតែនទៅទៀតគឺបញ្ញនិធិឬក៏ថាបញ្ញសម្បត្តិគឺការដោះព្រមទៅដោយការសាងនៅអំពើល្អណាការសាងអំពើល្អហ្នឹងវាសំខាន់ណាស់នៅក្នុងសង្គមយើងបច្ចុប្បន្ននេះញោមបើខ្វះអំពើល្អរស់នៅមិនបានទេញោមញោមឯងសង្កេតមើលណាបើខ្វះនៅបុណ្យសម្បត្តិគឺសេចក្តីល្អរស់នៅមិនបានទេមិនយើងមិនបាច់ចាំនិយាយទៅដល់ឋានសួគ៌មនុស្សទេវឋានសួគ៌
ឋានព្រំឬក៏និព្វាននឹងនិយាយតែរស់នៅបច្ចុប្បន្នហ្នឹងខ្វះសេចក្តីល្អហ្នឹងគឺមិនរស់នៅមិនបានសុខទេកណាពុះបញ្ញៈហ្នឹងប្រែទៅសេចក្តីល្អការធ្វើអំពើល្អដោយកាយវាចាចិត្តហ្នឹងហើយដែលចាំបាច់ត្រូវការជាងគេហ្នឹងគឺរស់ជាមនុស្សហ្នឹងវាត្រូវធ្វើអំពើល្អបើសិនជាយើងអត់មានសេចក្តីល្អទេញោមមនុស្សរស់នៅមិនបានសុខទេគាត់តែឡានប៉ះគ្នាបន្តិចកាប់ចាក់គ្នាអញ្ចឹងទៅរំស៊ីឌីបន្តិចវាយគ្នាអញ្ចឹងទៅជួបមុខគ្នាបន្តិចវាយគ្នាឈ្លោះគ្នាបង្កើតចំនួនដោយសារអីពួកគ្មានអំពើល្អនៅក្នុងសុននៅក្នុងដួងចិត្តនៅក្នុងសន្តានហ្នឹងអញ្ចឹងបានន័យថាការធ្វើអំពើល្អហ្នឹងគឺមានន័យថាការធ្វើបុតហ្នឹងណាញោមញោមទាំងអស់គ្នាមានការករណាគឺសេចក្តីអាណិតដល់មនុស្សម្នាអាណិតដល់ម៉ែដល់ឪដល់បងដល់ប្អូនហ្នឹងគឺជាអីគឺបុតហ្នឹងណាទេបុតហ្នឹងគឺបុតឯករណាបុតហ្នឹងណាករណាបុណ្យហ្នឹងគឺចិត្តហ្នឹងវាកើតសេចក្តីអាណិតអាសូរអីចឹងទៅទេអាចិត្តអាណិតអាសូរហ្នឹងគឺជាតួបុណ្យហើយចិនណាគេហៅថាករណាគឺសេចក្តីអាណិតហ្នឹងទេចិត្តអាណិតចិត្តល្អវាកើតអាណិតអីមានមេត្តាសេចក្តីស្រឡាញ់មនុស្សម្នាទាំងឡាយដូចជាបងប្អូនដូចជាញាតិអញ្ចឹងទៅអាហ្នឹងគឺសិតតែចិត្តបុណ្យណាហើយមនុស្សយើងវាត្រូវការមនុស្សល្អល្អមនុស្សមានការស្រឡាញ់រាប់អានសាមគ្គីគ្នាមានការអាណិតគ្នាហើយខ្វះតែករណាសេចក្តីអាណិតខ្វះតែមេត្តាសេចក្តីស្រឡាញ់ខ្វះតែមុទិតាសេចក្តីទន់ទោរាប់អានគ្នាហ្នឹងខ្វះតែអាហ្នឹងខ្វះតែអឧបេក្ខាហ្នឹងរស់នៅមិនបានសុខទេញោមឯងទាំងអស់គ្នាក៏ដោយមិនថាកូនមិនថាម៉ែមិនថាប្រពន្ធមិនថាប្តីមិនថាលោកមិនថាប្រសក់ទេញោមរស់នៅមិនបានសុខគិតបន្តិចទៅឃើញហ៎មនុស្សយើងសពថ្ងៃរស់បានដោយសារមនុស្សល្អញោមចាំទុកថាវាមិនមែនរស់បានដោយសារមនុស្សអាក្រក់ទេដែលយើងធ្វើដំណើរចេញពីផ្ទះបានធ្វើដំណើរទៅនេះទៅនោះវាមិនដែលមានរឿងអីទេសារមនុស្សល្អវាច្រើនដែរណាទៀតហើយបើមនុស្សអាក្រក់នឹងច្រើនខ្ញុំគិតមើលខ្ញុំឯងຕົកឡានលួចឡានຕົកម៉ូតូលួចម៉ូតូខ្ញុំឯងអង្គុយមិនសក់គេមកសម្លាប់បាញ់ខ្ញុំឯងចឹងទៅធ្វើបាបបៀតបៀនខ្ញុំឯងព្រោះមនុស្សអីមនុស្សអាក្រក់វាច្រើនហើយយើងគួរតែខ្លាចមនុស្សអាក្រក់ឬក៏គួរខ្លាចមនុស្សល្អគួរតែខ្លាចមនុស្សអាក្រក់ទាំងហើយបើយើងខ្លាចមនុស្សអាក្រក់គួរតែយើងធ្វើអាក្រក់ឬក៏គួរធ្វើគួរតែធ្វើល្អណែឃើញទេណាបើខ្លាចមនុស្សអាក្រក់តែខ្លួនទៅធ្វើល្អហើយល្អហ្នឹងល្អទាំងអស់គ្នាណាធ្វើល្អទាំងអស់គ្នាហើយគ្រប់ត្រងមនុស្សធ្វើល្អណែញាតិញោមរៀនរៀនគ្រប់ត្រងមនុស្សធ្វើល្អឃើញប្រសង់ធ្វើល្អគ្រប់ត្រងប្រសង់ធ្វើល្អឃើញឧបាសកឧបាសិកាធ្វើល្អរៀនគ្រប់ត្រងធ្វើត្រេកអរអន្តមោទនាគេធ្វើល្អគុំថាចិត្តកំណាញ់ពេកណាខ្លះហ្នឹងសូម្បីតែចិត្តហ្នឹងក៏មិនធ្វើវាមិនបានញោមគេថាកាយកម្មការប្រព្រឹត្តការធ្វើវាមិនបានវាមិនថាអីសូម្បីតែចិត្តត្រេកអរជាមួយគេហ្នឹងមិនព្រមត្រេកអរជាមួយគេមិនព្រមត្រេកអរធ្វើអន់ណាចិត្តហ្នឹងញាតិញោមអាត្មាថាអន់មែនទែនហ្មងអន់គ្មានលេខដាក់ហ្មងញោមសូម្បីតែគេធ្វើល្អសូម្បីតែចិត្តហ្នឹងត្រេកអរទទួលសាទរអនុមោទនាសេចក្តីល្អគេហ្នឹងមិនមានផងណាទេណាចិត្តហ្នឹងមិនមានផងចុះតម្រង់តែធ្វើតើវាមានមកពីណាហើយត្រង់តម្រង់តែនិយាយហ្នឹងមានមកពីណាបើសូម្បីតែចិត្តហ្នឹងវាមិនមានទៅហើយហ្នឹងចាំបានន័យថាយើងរៀនធ្វើអំពើល្អហើយឃើញគេធ្វើល្អត្រេកអរផងទៅកណាទៅហើយពិសេសគឺខ្លួនយើងម្នាក់ម្នាក់មិនថាអាត្មាមិនថាលោកម្ចាស់ចន្ទធូមិនថាអង្គដតីមិនថាញាតិញោមទេ
ទៅធ្វើអំពើល្អប្រសង់ល្អភិក្ខុសាមណេរល្អលោកយាយលោកតាល្អប្រព្រឹត្តល្អមិនល្អទេធ្វើអញ្ចឹងល្អទេល្អហើយចង់មកចុះបើយើងធ្វើល្អទាំងអស់គ្នាសង្គមយើងរស់នៅបានសុខទេសុខណាស់ប៉ុន្តែមកវាយើងមិនធ្វើម្នាក់ម្នាក់ហ្នឹងធ្វើថាគិតតែធ្វើល្អវាមិនងាយបានលុយមនុស្សគិតអញ្ចឹងគិតតែរឿងលុយហ្នឹងទៅផុតលុយវាអត់រួចសោះហ្មងអត់ទេណាដល់ធ្វើល្អវាមិនបានលុយទេហ្នឹងហើយយឺតទេហើយបើធ្វើអាក្រក់វាឆាប់បានលុយអូញាតិញោមម៉ាយកំណត់នេះអស់មកបាយហ៎ញោមកណាគិតធ្វើអំពើល្អចេញពីដួងចិត្តយើងម្នាក់ម្នាក់ទៅហើយឲ្យមានមេសេចក្តីមេត្តាករណានឹងការដែលចែករំលែកនូវសេចក្តីល្អអញ្ចឹងបានថាត្រូវរៀនទៅតាមព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងជាចាំបាច់ណាស់ព្រោះព្រះអង្គលោកមានបតីតលាយគឺព្រះធម៌ព្រះអង្គសំដែងមិនតោចំតបកោជនជាតិនេះបានព្រះអង្គឲ្យស្ដាប់ទេឲ្យបានអត់ទេជនជាតិណាសាសនាបរិស័ទមកពីណាក៏ដោយក៏ព្រះអង្គអត់ដែរទៅប្រកាន់វណ្ណៈដែរមើលទៅបីជាវណ្ណៈខត្តយៈក្តីទឹកស័តក្តីវណ្ណៈព្រាមក្តីវណ្ណៈសូត្រៈក្តីវណ្ណៈនឹងឯងវេស័កក្តីឬក៏វណ្ណៈដែលគេចាត់ទុកថាថោកទាបជាងគេគឺវណ្ណៈចន្ទាប្រពុតអត់ដែរប្រកែប្រកាន់ទេទាំងការវណ្ណៈខ្លះនឹងទាបក្រលំបាកវេទនាប៉ុន្តែរៀនឆ្លាតជាងអ្នកខ្លះផងរៀនឆ្លាតរៀនប្រកែជាប់លេខ1រាល់តែខែក៏មានដែរទៀតនឹងគឺថាត្រូវសាងអំពើល្អទៀតអំពើល្អនឹងដោយអាត្មាបញ្យលមកវគ្គមុនហើយថាវាគ្មានរឿងអីដែលថាអំពើល្អវានៅតែវត្តទេនៅកន្លែងណាក៏ធ្វើបានដែរធ្វើអំពើល្អនៅក្នុងសាលារៀនក៏ត្រូវធ្វើល្អជាមួយលោកគ្រូអ្នកគ្រូណាត្រូវធ្វើល្អជាមួយមិត្តភ័ក្តិត្រូវធ្វើល្អជាមួយនឹងចាស់ប្រតិចារដឹងចាស់ដឹងទុំដឹងទៀតដឹងខ្ពស់អាហ្នឹងគឺសត្វតបុណ្យណាញោមអូញោមម៉ៃកាន់ពុទ្ធសាសនាយូរហើយមិនដឹងថាប៉ុននឹងអញ្ចឹងទេប៉ុននឹងគឺថាចេះនិយាយល្អហ្នឹងណាចេះនិយាយល្អជាមួយចាស់ទុំសុភាពរៀបថាសុភាពរៀបសាល្អផ្អែមល្ហែមវាមិនមែនថាពាក្យណាផ្អែមពាក្យនឹងប្រកបពឹសពលទេកុំតែជឿពាក្យខ្លះវាមិនមែនអញ្ចឹងទេពាក្យខ្លះផ្អែមគឺជាពាក្យដែលមានប្រយោជន៍ណាញោមពាក្យដែលផ្អែមតែមកខ្លះពាក្យល្អល្អដូចម៉ែឪយើងហៅយើងកូនណាកូនស្រីកូនប្រុសអាពៅអានាងហ្នឹងពាក្យហ្នឹងប្រកបពឹសពលអញ្ចឹងនឹងមានប្រកបពុះពលអីទៅ